ហាមកែងទៅលើសន្ទូក្បាលហាមទាត់ប្រាប់ការពារហាមឡើងជង្គង់ពីផ្លូវខាងក្នុងដៃគូប្រកួតបាទអាញាក៏ដាល់ស្រែកថាឲ្យឈប់ត្រូវតែឈប់ហាមតោងសារិញវាយហាមចាប់បោកបាទតែនេះសុទ្ធសឹងតែជាលក្ខខណ្ឌដែលខ្ញុំបាទជម្រាបជូនខ្លះខ្លះបាទវាស្ទើរតែអស់ទៅហើយបាទការជម្រាបជូនមិញបើខ្វះក៏ខ្វះបន្តិចបន្តួចទេបាទឥឡូវកីឡាករទាំងពីរក៏ត្រៀមខ្លួនអាញាក៏ដាល់ចៅក្រមត្រៀមខ្លួនរួចរាល់ហើយបាទអញ្ចឹងត្រៀមតែគណៈដើម្បីទស្សនាការប្រកួតចៅក្រមត្រៀមបងប្អូននៅទស្សនាតាមហេសូមជួយแชร์ទាំងអស់គ្នាផងគណៈកម្មាធិការគុំត្រង់ Gold Medal Fighter on Fire គូមិត្តភាពអន្តរជាតិកម្ពុជាថៃទឹកទី1 Round 1អាប្រមិត្តទស្សនិកជនមកទស្សនាទឹកទី1នៃការប្រកួតជំនួបរវាងកីឡាករសោតពុនធីកម្ពុជាបង្គោលក្រហមកងកាំងវ៉ានបង្គោលខៀវកីឡាករថៃបងក្រោមស្រាស្រាសាក់ល្មើលបន្តិចបាទក្រោមទៅលើសុមន្ធីស្រាលស្រាលវិញពុនធីទាត់ស្រាលស្រាលដូចគ្នាបាទក្រោមទៅលើពុនធីទឹកក្រោមស្រាលស្រាលសងក្រោមស្រាស្រាលនៅឡើយទេមិនទាន់ជាមានទម្ងន់ជើងធ្ងន់ខ្លាំងអីណាស់ណានៅឡើយទេបាទសុភន្ធីប្រហែលប្រកួតចុងក្រោយនេះហាក់បីជាមានការធ្លាក់ចុះគួរឲ្យកត់សម្គាល់បាទឃើញឱកាសប្រកួតដណ្ដើមខ្សែក្រវ៉ាត់ឯហ្នឹងសុភន្ធីធ្វើអត់សូវបានល្អទេឥឡូវនេះចាំមើលតាថ្ងៃនេះសុភន្ធីមានការរីកចម្រើនអីខ្លះហើយមានការប្រែប្រួលយ៉ាងណាខ្លះអាចយកជ័យជំនះបានទេឬក៏នៅតែបន្តការធ្លាក់ចុះនៅសមត្ថភាពដោយការប្រកួតលំពុនដែរបាទនេះជាការមើលឃើញរបស់ខ្ញុំផ្ទាល់ទេបាទសូមអធិស្ឋានផងក្រែងលោកប្រិមិត្តទស្សនិកជនលោកមើលឃើញផ្សេងយ៉ាងម៉េចអាហ្នឹងខ្ញុំសូមអរព្រោះខាងវត្តគាត់ស្ដាប់មកជើងទៅលើស្មងសូមពន្ធីបាត់ស្រាលស្រាលទៅលើកងកងវានពីសូមពន្ធីអែឆ្វេងមកជើងទៅលើសូមពន្ធីសូមពន្ធីមករយៈនេះដូចជាធ្លាក់កម្លាំងបាទគាត់ឆ្វេងទៅលើកងកាំងវ៉ានស្រាលស្រាលអែឆ្វេងគាត់ឆ្វេងបាត់ក្រោមទៅលើកងកាំងវ៉ានខាឆ្វេងបាត់កែងឆ្វេងអូហូយចាញ់ប្រាប្រាហើយសុនមន្ទីបាទត្រមតាល្បីម្នាក់ម្នាក់ប្របាក់ណាស់ណាមិនគួរណាយើងបោះបង់ឱកាសឬក៏ឲ្យពេលវេលាកន្លងផុតទៅដល់ប្រយោជន៍ទេយើងគួរតែប្រឹងប្រែងកសាងគេឈ្មោះយើងបន្ថែមពីលើអ្វីដែលយើងមានស្រាប់រាក់ឆ្វេងមកជើងទៅលើសូមពុនធីរាក់ញាច់ជុលមួយជុំគុំវែងសូមពុនធីកែងបាត់សូមពុនធីអូហូយអីបាទយ៉ាងណាយ៉ាងណីសូមពុនធីចាប់ដើមចេញសិតអាវុធធុនធ្ងន់ហើយបាទអ្នកដៃឆ្វេងស្ដាំកងកាំងវ៉ាន់ទៅលើសុភន្ធីពន្ធីទឹកក្រោមទៅលើកាំងវ៉ាន់ចាប់ទឹកទី1ទឹកទីមង្គលក្រហមកីឡាករកម្ពុជាសុភន្ធីបង្គោលខៀវកីឡាករថៃកងកាំងវ៉ាន់ចំនួននៅក្នុងប្រភេទទម្ងន់63គីឡូក្រាមកន្លះទឹកក្រោមមកជើងទៅលើកាំងវ៉ាន់ស្រាលស្រាលកាំងវ៉ាងបិទក្រោមពុនធីគេថយផុតពុនធីបិទក្រោមស្រាលស្រាលបន្តកាំងវ៉ាងបិទក្រោមលាត់ផ្លាប់ចាប់ប្រាំធ្ងន់ហើយពុនធីនៅតែដើរចូលគាត់ឆ្វេងម្នាក់មួយជើងកាំងវ៉ាងជិះយឹបបោះខ្លួនចេញពីជ្រុងមិនឲ្យជាប់ជ្រុងទេកណ្ដាប់ដៃកាំងវ៉ាងបិទស្ដាំថែមមួយជើងទៀតទៅលើសុនពុនធីអូហូយមកមកកំភ្លែមកជើងផងដៃផងរាក់ឆ្វេងទៅលើសុនពុនធីសុនពុនធីចលោឆ្វេងកាំងវ៉ាងធាក់ឆ្វេងបិទស្ដាំទៅលើពុនធីពុនធីដើរចូលបិទស្ដាំមួយជើងទៅលើកាំងវ៉ាងអញ្ញាក្រាលឲ្យមកបន្តការប្រគល់នៅលើសង្វៀនទីកណ្ដាលសង្វៀនតែម្ដងពុនធីនៅតែបន្តការដើរចូលកាំងវ៉ាងជាយាមដោះខ្លួនចេញពីខ្សែរិញមិនឲ្យជាប់ទេបាទកាំងវ៉ាងទឹកស្ដាប់មកជើងទៅលើពុនធីលាត់ផ្លាប់ពុនធីដើរចូលទឹកឆ្វេងមកជើងសងវិញរាក់ក្រោមរាក់សងរាក់ឆ្វ
វិញមួយជើងហនុមានទម្លុះភ្នំពិសោបុន្ធីទៅលើកងកាងវ៉ាន់កាងវ៉ាន់ទាត់ឆ្វេងអញ្ញាក្រាលប្រាប់ឲ្យទាត់ខិតលើធាក់មួយជើងហនុមានទម្លុះភ្នំទៅលើសោបុន្ធីវិញឆ្វេងប្រៃពិសោបុន្ធីបាត់ស្ដាំមួយជើងពីកងកាងវ៉ាន់ពុទ្ធីតាមបាត់ក្រោមមួយជើងទៅលើកងកាងវ៉ាន់ល្អណាស់ស្រាំមកជើងលោកបុន្ធីចាប់ជើងបានមាត់ស្រាំអរៃទុតកាប់ចាំជើងទុតស្រាំមកជើងសងទៅបុន្ធីវិញអូហូយមានទៅមានមកខ្លាំងដូចគ្នាយ៉ាឆ្វេងទៅលោកបុន្ធីទុតក្រោមទៅលោកបុន្ធីបុន្ធីថាក់ឆ្វេងជើងមកវិញយ៉ាមកជើងទៅលោកបុន្ធីស្រាលស្រាលធាក់ឆ្វេងមកទៅទៀតបុន្ធីក៏ធាក់ឆ្វេងសងវិញយ៉ាឆ្វេងស្រាំបុន្ធីទុតស្រាំកាងវាងគេថយផុតបុន្ធីនៅតាដាចូលលោកឆ្វេងបាត់ក្រោមមួយជើងទៅបុន្ធីលាន់ផ្លាប់តែរិចឆ្វេងប្រៃទៀតបុន្ធីបាត់ឆ្វេងសងមួយជើងត្រឡប់មកវិញឆ្វេងឆ្វេងពីដៃពីបុន្ធីទៅលើដងខ្លួនកងកាងវ៉ាន់ឆ្វេងបាត់ក្រោមមួយជើងទៀតទៅលើកងកាងវ៉ាន់អូបុន្ធីចាប់ដើមសម្រាប់ហើយនៅក្នុងទឹកពីរនេះកាងវ៉ាន់បាត់ក្រោមមួយជើងសងបុន្ធីធាក់ឆ្វេងកាងវ៉ាងគេធាក់ឆ្វេងបុន្ធីដើរចូលឆ្វេងឆ្វេងពីដៃយ៉ាឆ្វេងស្រាំបាត់ក្រោមទៅលើកងកាងវ៉ាងកាងវ៉ាងបាត់ក្រោមបុន្ធីទុកក្រោមកាងវ៉ាងទុកស្រាំបុន្ធីខៅស្រាំទុកស្រាំអូយកាងវ៉ាងគេតបាទថយផុតបន្តិចមួយជើងអបាញ់មិញមែនតែមួយដៃចូលដងខ្លួនចាំទី2ទឹកទី2ត្រូវបានបញ្ចប់រងចាំទស្សនាទឹកទស្សនាការប្រកួតជាបន្តទៀតទឹកទី3ជំនួបរវាងកីឡាករកម្ពុជាគុំមិត្តភាពអន្តរជាតិកម្ពុជាថៃទឹកទី3 round 3បានមកទស្សនាទឹកទី3កីឡាករកម្ពុជាសូមបន្ទីបង្គោលក្រហមកីឡាករថៃកងកាងវ៉ាងបង្គោលខៀវអេឆ្វេងទៅបន្ទីបុន្ធីដើរចូលទឹកឆ្វេងទៅលើកាងវ៉ាន់ធាក់ឆ្វេងទៅលើកាងវ៉ាន់កាងវ៉ាន់ធាក់ឆ្វេងទៅលើបុន្ធីវិញទឹកក្រោមមកស្មងបុន្ធីមាត់ស្រាប់ប្រៃឲ្យបុន្ធីទឹកឆ្វេងបានមួយជើងបុន្ធីលុបឆ្វេងទឹកឆ្វេងកាងវ៉ាន់ទឹកឆ្វេងឆ្វេងទឹកស្រាំទៅលើកងកាងវ៉ាន់ពីសុបបុន្ធីយ៉ាទល់អាចចូលបដូរក្តាប់ដៃបុន្ធីយកជើងទល់កាងវ៉ាងធាក់ឆ្វេងធាក់ឆ្វេងបុន្ធីបោះចង្គំមួយចង្គំទៅលើកាងវ៉ាន់អូកាច់បានហើយចេញចង្គំរួចទៀតទេចង្គំសូនបុន្ធីអូកាច់ចង្គំបែបនេះអសមបាទមកចង្គំកាងវ៉ាន់អញ្ញាក្តារបបែកចង្គំទៅមកចង្គំកាងវ៉ាន់កណ្ដាលបំបែកកាងវ៉ាងទាត់ស្នាមសូនបុន្ធីតបលចូលជុំគុំកាងវ៉ាន់ជុំគុំបុន្ធីជុំគុំកាងវ៉ាន់ជុំគុំកាងវ៉ាន់ជុំគុំបុន្ធីញ៉ាកណ្ដាលបំបែកបុន្ធីនៅតារាចូលអ្នកឆ្វេងមកលើសុំបុន្ធីពីកងកាងវ៉ាន់អូចាប់មួយកែង1 2 3 4បុន្ធីគេបែកមួយកែងមក6 7 8អូហូអាចបន្តការប្រកួតបានអត់ទាន់មានបញ្ហាអីនៅឡើយទេបាទយើងមើលរូបភាពយឺតយឺតបន្តិចគណៈដែរកីឡាករកំពុងតែលៀងប្រដាប់ការពារថ្មីបាទអត់បានមើលទេបាទប្រវត្តិទស្សនិកជនឥឡូវមកទស្សនាបន្តនេះមួយកែងបាទឥឡូវបន្តការប្រកួតកែងសូនបុន្ធីជុំគុំកាងវ៉ាន់ជុំគុំបុន្ធីអញ្ញាក្តារបំបែកបាទបេះមួយកែងអបាញ់មិញពីសុំបុន្ធីបាទធ្វើអញ្ញាក្តាររាប់8ទៅលើកាងវ៉ាន់ដើរចូលបេះមួយកែងទៀតអូយ
ុងគុំមន្ទីរជុងគុំកាំងវ៉ានជុងគុំមន្ទីរអញ្ញាក្រាសំបែកចាប់ទឹកទី3ទឹកទី3ធាក់ស្ដាំពីគុំកាំងវ៉ានគុំកាំងវ៉ានធាក់ឆ្វេងដើរចូលជុងគុំសុំមន្ទីរកណ្ដាប់ដៃកាំងវ៉ានកាំងវ៉ានតន់វែងវែងស្ដាំជុងគុំមន្ទីរជុងគុំកាំងវ៉ានជុងគុំមន្ទីរកែងកាំងវ៉ានជុងគុំកាំងវ៉ានជុងគុំមន្ទីរជុំគុំកាំងវ៉ានអញ្ញាក្រាលបបែកបន្តការប្រកួតកែងកាំងវ៉ានជុំគុំមន្ទីរជុំគុំកាំងវ៉ានជុំគុំគុំកាំងវ៉ានកណ្ដាប់ដៃជុំគុំទៅមកជុំគុំមន្ទីរជុំគុំកាំងវ៉ានជុំគុំមន្ទីរអញ្ញាក្រាលរុញផបបបែកចេញបន្តការប្រកួតអែឆ្វេងមកជើងទៅឆ្វេងបដៃមកឆ្វេងចូលចាត់ជុំគុំកាំងវ៉ានជុំគុំមន្ទីរមន្ទីរអឺបាទអញ្ញាកដាលអន្តរាគមតន់បាទអត់ថែមបានទេបាញ់មិញខ្ញុំនៅភ្នាក់ព្រឺទៅឃើញសុំមន្ទីរស្ទុះទៅមិញបាទអែឆ្វេងមកជើងទៅលើកាំងវ៉ានកាំងវ៉ានប្រូឆ្វេងស្រាំជុំគុំមន្ទីរជុំគុំកាំងវ៉ានកែងមន្ទីរអូចូលមួយកែងទៀតហើយប្រិមត្តទ្រទស្សនិកជនវ៉ាវកែងសុនមន្ទីបាទមានប្រឡោះចូលបានល្អណាស់បាទ6 7 8បាទបន្តការប្រកួតបានបាទបន្តការប្រកួតអឺរាប់មួយលឿនទៀតហើយតាបួតអូឆ្វេងមួយជើងកណ្ដាលភក្ត្រាអូហូយគេហៅថាជន្ទល់ទ្រមពេកមួយជើងអមាញ់មិញនេះបាទមិនទាន់បាត់សើផងទៅមសាទៀតកាប់មុខពុកអេបាទបន្តការប្រកួតអូហូយវ៉ាវមិនធម្មតាទេបាទមួយជើងស្ដាំមួយជើងដើរធ្វើមិនដឹងបាទមាញ់ណែបន្តការប្រកួតម៉េះមួយកាយស្ដាំនេះមន្ទីរដើរចូលមួយជង្គង់មួយកែអូបញ្ចប់ទៅហើយបាទក្នុងមួយទឹកគឺมันអាចរាប់3លើកបានទេបាទមួយទឹកគឺរាប់តែ2លើកទេបាទអាយ៉ាថ្ងៃនេះគឺសុតមន្ទីរធ្វើបានល្អមែនតែនបាទយើងចាំមើលរូបភាពយឺតៗកន្លែងនេះមិញបាទកំពុងតែបែង7ពេកស្រាប់ផងហើយទៅថែមទៀតមានអីមិននៅឥឡូវយើងចាំមើលរូបភាពយឺតៗទាំងអស់គ្នានេះតើណែចាប់បានកែងសុតមន្ទីរទៅហើយប៉ត់អូចុងធៀមបាទមួយកែងស្ដាំកែងស្ដាំនេះប្រសិទ្ធភាពខ្លាំងណាស់បាទមួយលើកនោះនេះអូអាកែងទឹកទី3គឺកែងឆ្វេងណាអញ្ញាកដារាប់ទៅលើកងកាំងវ៉ានទឹកទី4កែងស្ដាំលើកទី1បន្ទាប់មកជន្ទល់ទ្រមវិញមួយជើងចុងក្រោយនេះមួយកែងស្ដាំទៀតគឺបញ្ចប់ការប្រកួតតែម្ដងสบายไอ้เราเกียกราดมันเศร้าจนดัดรบจังหวะแม่เป็นๆอย่าสบายไอ้เราเกียกราดมันเศร้าจนดัดรบจังหวะแม่วงโตรแต่เกียรติศักดิ์วงโตรนะแต่เกียรติศักดิ์บังคุกกระห้องกีฬากอสุดบันทีชนะกีฬากอบังคุกเขียวได้กีฬากอบังคุกเขียวโดยลูกอัญญากระดาบมันชุบในขนมตึกที่บุญជាលទ្ធផលសូត្របន្ទីបានយកឈ្នះកងកាំងវ៉ានដែលកងកាំងវ៉ានត្រូវបានអាជ្ញាកណ្ដាលបញ្ឈប់នៅក្នុងទឹកទី4